ជំរាបសួរសួស្តីបងប្អូនអ្នកគ្នាស្វាគមន៍មកកាន់ Channel ខ្ញុំខែខ្ញុំអត់ទេថ្ងៃនេះសូមមកបង្ហាញមុខអំពីក្បាលនេះហើយស្ទាំងបងប្អូននេះស្ទាំងកដុលនិងនេះស្ទាំងកដុលដូចគ្នាហើយនេះគីឡូឈ្មោលបងប្អូនគីឡូឈ្មោលនេះគីឡូគីឡូញីបងប្អូនហើយថ្ងៃនេះផងដែរខ្ញុំចង់មកនិយាយអំពីក្បាលបន្តិចហ្នឹងហើយហើយអានេះឈ្មោះជូលីបងប្អូន អាជូលីបតានេះគីឡូញីគីឡូគីឡូឈ្មោះបងប្អូនដាក់ឈ្មោះជូលីហ្នឹងហើយទៅអានេះគីឡូឈ្មោះគីឡូញីតែខ្ញុំដាក់ឈ្មោះអាលៀបទុយបងប្អូនតែខ្ញុំដាក់វាតាំងពីទូចណាតាំងពីទូចខ្ញុំដាក់វាអូនថានៅពេលវាធំឡើងយកអាចដូរឈ្មោះវាបានទេអញ្ចឹងបើកាលដែលយើងដូរនៅពេលវាចាំឈ្មោះវាហើយមួយមួយចាំឈ្មោះវាហើយយើងហៅយើងហៅយើងហៅឲ្យមួយឲ្យនឹងងាកឯងតែយើងដូរឈ្មោះទេពិបាកត្រឡប់ទៅឡើងអញ្ចឹងយើងមិនអាចដូរបានទេហ្នឹងហើយសម្រាប់មានមានតែចូលមកថ្មីហ្នឹងហើយកុំភ្លេច ហ្នឹងហើយ subscribe ឆានែលខ្ញុំនេះបើទទួលបានវីដេអូថ្មីៗពីនឹងពីក្របនេះហ្នឹងហើយហើយខ្ញុំនឹងថតវីដេអូ Free Fire ច្រើនតែចូលក្នុង channel ទៅទៀតហ្នឹងហើយអរគុណច្រើន bye bye.